ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាពិធីការនីហិនចានិរ័តទើបដាច់ចិត្តទម្លាយពីក្តីស្រមៃតាំងពីក្មេងដែលគ្រប់គ្នាពុំដែលដឹងចាជឿជាក់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជម្រាបច្បាស់ហើយ ពិធីការនីល្បីឈ្មោះមួយរូបប្រចាំប្រទេសកញ្ញាហិនចានិរ័តជាតារាសម្ដែងតារាបង្ហាញម៉ូដដែលក្រោយពីប្រឡូកចូលសិល្បៈអស់រយៈពេលជាច្រើនឆ្នាំមកគេឃើញថានាងហាក់មានកេរ្តិ៍ឈ្មោះបោះសម្លេងខ្លាំងនិងឈរជើងនៅលើវិថីមួយនេះបានយូរអង្វែងគួរឲ្យកត់សម្គាល់ ដែលឡែកតារាស្រីរូបនេះសពថ្ងៃកាន់តែក្តោបបានប្រជាប្រិយភាពខ្លាំងឡើងដែលទទួលបានការស្រឡាញ់គាំទ្រនិងចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនគ្រប់ស្រទាប់យុវវ័យទាំងការងារសិល្បៈនិងជីវិតឯកជនរបស់នាងដែលតែងបញ្ចេញសកម្មភាពនិងរូបភាពផ្សេងៗលើបណ្ដាញសង្គម យ៉ាងណាទោះនិយមតាមដានពីជីវិតឯកជនរបស់តារាស្រីរូបនេះមិនប៉ុន្តែមហាជនភាគច្រើនអាចនឹងមិនធ្លាប់បានដឹងទេថាក្រៅពីប្រឡូកក្នុងអាជីពសិល្បៈតើតារាស្រីរូបនេះធ្លាប់មានក្តីស្រមៃអ្វីនោះយ៉ាងណាមិញកាលពីថ្មីៗកន្លងទៅនេះតារាស្រីរូបនេះ បានទម្លាយនៅអរំពិតរបស់ខ្លួនជាច្រើនឆ្លើយតបទៅកាន់សំណួររបស់ពិធីការនីក្នុងកិច្ចសម្ភាសន៍នៃកម្មវិធីអញ្ចឹងអតេតងនឹងការងារសិល្បៈព្រមទាំងជីវិតឯកជនខ្លះៗរបស់នាងក្នុងកិច្ចសម្ភាសន៍នេះអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះតារាស្រីរូបនេះបាន ឲ្យដឹងថាប្រសិនបើពេលវេលាអាចត្រឡប់ក្រោយវិញបានគឺកញ្ញាមិនចង់ខ្លាយជាអ្នកសិល្បៈនោះទេគ្រាន់តែចង់ធ្វើជាមនុស្សសាមញ្ញធម្មតាមិនមែនជាមនុស្សរបស់មហាជនហើយជាមួយគ្នានេះកញ្ញាថែមទាំងបញ្ជាក់ប្រាប់ពីក្តីស្រមៃរបស់ខ្លួនដែលមិនធ្លាប់មានអ្នកណាបានដឹងកន្លងមកផងដែរ ដោយកញ្ញាបាននិយាយថាបើពេលវេលាអាចត្រឡប់ថយក្រោយវិញចង់រៀនធម្មតាវិញចង់ធ្វើជាអ្នកធម្មតាហើយក្តីស្រមៃចង់ក្លាយជាគ្រូពេទ្យចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា